មនាលអ្នកទាំងឡាយមិនចាំបាច់ព្រួយបារម្ភទេ។ ព្រះអង្គ ពួកខ្ញុំកណាមិនអាចទៅកន្លែងណាផ្សេងបានទេ។ ប្រកាសតែមានហេតុផលសម្រាប់អ្នករាល់គ្នាដែលត្រូវនិមន្តចេញពីទីនេះ។ សូមឲ្យអ្នករាល់គ្នានិមន្តទៅកាន់កន្លែងផ្សេងទៀតទៅ។ មិនបានទេព្រះអង្គ គ្រប់ទីកន្លែងពួកគេគ្មានសន្តានចិត្តល្អទេ ពួកគេពោលពាក្យប្រមាថមើលងាយពួកខ្ញុំកណា។ ពួកអ្នកត្រូវតែទ្រាំជាមួយនឹងអារម្មណ៍របស់ពួកគេ ទោះជាមិនមានការទទួលស្វាគមន៍ឬក៏គោរពអ្នកទេ អ្នកត្រូវតែមានអារម្មណ៍ថាសប្បាយមែនទេ? មានន័យថាអ្នកត្រូវចេះលះបង់ចំណុចខ្សោយរបស់អ្នក ដើម្បីសេចក្តីស្ងប់នៅក្នុងចិត្តរបស់អ្នក។ ដូច្នេះវាមិនខុសពីផ្លូវទឹកទៅកាន់ទន្លេទេ វាក៏អាចពេញដោយការសន្សំទុកដែរ។ ព្រះអង្គ ខ្ញុំកណាបានយល់ច្បាស់ពីកំហុសហើយ វាមិនមែនជាអ្វីដែលទ្រាំមិនបានទេ ត្រូវតែទប់ទោសៈដើម្បីបំបត្តិសេចក្តីទុក្ខនោះ។ មានន័យថាខ្ញុំកណានៅមិនទាន់យល់ច្បាស់ពីការព្រៀនប្រដៅរបស់ព្រះអង្គឡើយ។ បើអ្នកមានអារម្មណ៍ថាឈឺចាប់នៅក្នុងខ្លួនរបស់អ្នក ពេលនោះអ្នកប្រកាសជាមានឆន្ទៈកើតឡើងដោយសារតែក្តីព្យាយាមហើយ។ ពួកខ្ញុំកណាអាចយល់នៅអ្វីដែលព្រះអង្គមានពុទ្ធការបញ្យល់ហើយ។ សូមឲ្យអ្នករាល់គ្នាចងចាំនៅអ្វីមួយ មនុស្សមិនដែលទទួលស្គាល់កំហុសរបស់ខ្លួនឯងដោយងាយស្រួលនោះទេ ព្រោះតែហេតុដូច្នេះហើយ អ្នកត្រូវព្យាយាមធ្វើឲ្យពួកគេយល់និងមានជំនឿទៅលើអ្នក ពួកគេនឹងព្រមទទួលស្គាល់អ្នកជាមិនខាន។ ដល់ពេលនោះពួកគេនឹងបានពិសោធន៍ដោយសារតែការប្រឆាំងជាមួយអ្នកហើយ ក្នុងពេលនោះពួកគេនឹងព្រមទទួលស្គាល់អ្នកនិងដឹងគុណ ពួកគេនឹងចាប់ផ្ដើមមានសទ្ធាចំពោះអ្នកជាមិនខាន ពួកគេនឹងធ្វើជាសាក្សីនៃសេចក្តីស្ងប់។ តែរហូតមកដល់ពេលនេះ ពួកអ្នកត្រូវចាញ់នៅភាពអត់ធ្មត់។